ឡេមីតាមីន C នេះគឺជំនួយឲ្យផ្ទៃមុខរបស់យើងបាត់អាចរុយនិងបាត់ជាប់ចា៎ចា៎នៅពេលដែលយើងប្រើមិនថាទទួលបានលទ្ធផលពី3ថ្ងៃដំបូងឬក៏មួយអាទិត្យដំបូងទេពេលដែលយើងប្រើជាប្រចាំទៅគឺវាបាត់ម្ដងទីម្ដងទីប៉ុន្តែនៅពេលដែលបាត់ទាំងអស់ហើយគឺមិនដាច់ឡើងមកលេងឡើងវិញគាត់លេងឡើងដូចលេងផ្សេងផ្សេងនេះថាប្រើរយៈពេល3ថ្ងៃទៅមួយអាទិត្យអីបាត់ភ្លាមហើយក៏ប៉ុន្តែនឹងអាចឡើងមកភ្លាមដែរប៉ុន្តែនេះបើបាត់ហើយគឺបាត់រហូតប៉ុន្តែយើងកុំដូចថាប្រើរយៈពេលហ្នឹងកុំឆាប់រហ័សពេកលេកាណាដែលលេដែលប្រើទៅឆាប់រហ័សទទួលផលបានរហ័សគឺមានជាតិគីមីច្រើនចា៎តែសម្រាប់វីតាមីន C នេះគឺយើងជួយជំចាចាំស្បាយគឺជួយលំបាត់ម្ដងតិចម្ដងតិចដូចថាបើយើងចង់រហ័សតនចិត្តតែម្ដងគឺអត់បានទេចាចាចាមិនត្រឹមតែប៉ុណ្ណោះចាលី House of Beauty ក៏មានជាម៉ាស៊ីនដើម្បីម៉ាស្សាសម្រក់តែបើសម្រាប់ពុកម៉ែបងអូននៅគាត់នៅតាមបណ្ដាខេត្តឆ្ងាយឆ្ងាយពេលខ្លះគាត់ថាមកធ្វើបានតែម្ដងទេគាត់ចង់ឲ្យឃើញសុខភាពខ្ពស់អញ្ចឹងចាគាត់អាចជាជាមួយនឹងចានេះគឺជា cream ចាសម្រាប់សម្រក់ខ្លាញ់ចាកន្លែងនេះយើងចង់សម្រក់ដូចជាដើមដៃចាដូចជាគល់ភ្លៅឬក៏កំពួនជើងដែលយើងគិតថាចង់ឲ្យស្គមស្រក់ចាគឺអញ្ចឹងយើងអាចមានបានចាក្បាលពោះអីហ្នឹងចាដោយយើងមិនបាច់ចាំមកដល់ទីនេះផ្ទាល់ទេចាចានេះគឺជាផលិតផលដែល The House of Beauty ចាគាត់នាំចូលពីប្រទេសអឺរ៉ុបមកចា